ងឲ្យខ្ញុំអាក្រក់ណាស់តែមែនចុះធម្មតាយើងទៀតដល់យើងថតតែគេមិនធ្វើតែឃើញខ្ពស់ដល់ពេលគេខ្ពស់ថតអញខ្ញុំមិនខ្ពស់ទេតែអាចទៅផុសកើតត្រូវចូលអេឌីតងัวបាយមិនទូលាន់តែឆ្លុះគ្នាមែនតែអីគេថាឆ្លុះគ្នាច្រើនអត់ច្រើនចាអរគុណថ្ងៃនេះអរគុណប្រាក់ក៏ជាជួយនៅក្នុងកម្មវិធីតែក៏យកលុយឯងចាំអរគុណមកណាស់មីហើយសូមដែលបងប្អូនណាស់ថាឡើយប្រាក់ក៏ត្រៀមខ្លួនរួចរាល់ហើយស្នាក់មើលត្រឡប់មកវិញហើយសង្ឃឹមថានៅក្នុងពេលឆាប់ៗខាងមុខនេះនឹងមានដំណឹងល្អពីបងប្រាក់ចាហើយខ្ញុំសង្ឃឹមថាបើសិនជាមកពេលខ្ញុំម្ដងអ្នកទាំងអស់គ្នាមកច្រើនទីជាវិទ្យាក្នុងហ្វ្រីបងបានណាំពីថនជាអរឡេអរគុណចឹងអរគុណអរគុណអរគុណនេះជាងថាទៅយ៉ាងមក